សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចា៎ពិតជាមិនធម្មតានោះទេយុវជនខ្មែររូបនេះតើបតែមានអាយុ20ឆ្នាំទេតែបានបញ្ចប់ការហ្វឹកហាត់ជា pilot បើកយន្តហោះពីប្រទេសហ្វីលីពីនអាជីពជាអ្នកបើកបរយន្តហោះអាចនិយាយបានថាជាអាជីពមួយដែលទទួលបានការឲ្យតម្លៃខ្លាំងពីសំណាក់ប្រជាពលរដ្ឋកម្ពុជាដោយសារតែអាជីពនេះមិនងាយមានអ្នកណាអាចសម្រេចបានដែលវាតម្រូវឲ្យអ្នកដែលចង់ចាប់ជំនាញនេះត្រូវមានការលះបង់ខ្ពស់ជាក់ស្ដែងថ្មីនេះមានការភ្ញាក់ផ្អើលជាថ្មីម្ដងទៀតក្រោយយុវជនកម្ពុជាម្នាក់ដែលមានវ័យទើបតែ20ឆ្នាំបានបញ្ចប់វគ្គហ្វឹកហាត់ផ្នែកបើកបរយន្តហោះនៅហ្វីលីពីនដោយយុវជនខ្មែររូបនោះមានឈ្មោះថាអ៊ុងសុខាណៃហើយលោកថាបញ្ជាក់នៅថ្ងៃអនាគតលោកនឹងត្រឡប់មកកម្ពុជាដើម្បីមកបម្រើការងារក្នុងស្រុកនៃក្រុមហ៊ុនអាកាសចរពាណិជ្ជកម្មយ៉ាងណាមិញលោកបានធ្វើឲ្យប្រទេសយើងមានមោទនភាពសាជាថ្មីដោយមានលោកអាចបញ្ជាយន្តហោះដឹកអ្នកដំណើរខ្នាតធំបានចាគឺពិតជាមិនធម្មតានោះទេកូនខ្មែររបស់យើងមួយរូបទៀតហើយចាគាត់មានអាយុទៅតែ20ឆ្នាំនោះទេតែបានបញ្ចប់វគ្គសិក្សាជាអ្នកបើកបរយន្តហោះចាគឺពិតជាមោទនភាពមែនទែនសម្រាប់ប្រទេសកម្ពុជារបស់យើងចាហើយជំនាញមួយនេះដែរត្រូវបានប្រជាពលរដ្ឋខ្មែរយើងឲ្យតម្លៃខ្ពស់ខ្លាំងមែនទែនទៅលើជំនាញមួយនេះដោយសារតែជំនាញនេះมันងាយនឹងនរណាម្នាក់ធ្វើបាននោះទេចាគឺថាមានការលះបង់ខ្ពស់មែនទែនចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាក៏សូមអធិស្ឋានចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរព្រោះថាថ្ងៃនេះសំឡេងមានបញ្ហាដោយសារជំងឺផ្ដាសាយចាហើយបងប្អូនកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយល្អៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា